្ញុំរួមជាមួយនឹងលោកអេរិទ្ធីសូមសម្ដែងនៅគារវកិច្ចដ៏ខ្ពង់ខ្ពស់ជូនចំពោះសម្ដេចសូមគោរពដល់អាដាមអ្នកកញ្ញាលោកជំទាវលោកតាលោកយាយបងប្អូនជាទីគោរពនិងជាទីមេត្រីកម្មវិធីស្នាមញញឹមនៃវប្បធម៌ខ្មែរបានវិលមកជួបវិញតាមកាលកំណត់ដោយការសន្យាពីសប្ដាហ៍មុនដែលប្រមណមកជាមួយនៅប្រធានបទពិនខ្មែរក៏កើតឡើងវិញភាសាខ្មែរហៅថាពិនคล้ายមកពីភាសាសំស្ក្រឹតនិងបាលីថាវីណាជាឧបករណ៍ខ្សែកេះឬដេញដោយម្រាមដៃមានពិនកោងពិនកែងនិងពិនស្នូកដែលឧបករណ៍នេះប្រើប្រាស់រួមជាមួយនឹងឧបករណ៍ដទៃទៀតសម្រាប់ប្រគំជូនការរាំច្រៀងថ្វាយអតិទេពក្នុងព្រហ្មញ្ញសាសនាឧបករណ៍ដ៏ចាំបាច់នេះត្រូវបានលើកយកទៅឆ្លាក់នៅលើជញ្ជាំងប្រាសាទនានាដូចជានៅលើក្បាច់ផ្តែរនេះរចនាបថសម្បុកព្រៃគុកកំពង់ធំសតវត្សទី7ជាពិនស្នូកលើជញ្ជាំងប្រាសាទបាយ័នសតវត្សទី9ជាពិនកោងប្រើប្រាស់ជាមួយនឹងការរាំច្រៀងច្រើនកន្លែងច្រើនធនដូចជាពិនមានខ្សែ21ពិនមានខ្សែ18ពិនមានខ្សែ14ពិនមានខ្សែ12និងពិនមានខ្សែ8នៅលើជញ្ជាំងប្រាសាទអង្គរវត្តជាពិនកែងមានខ្សែ11ពិនទាំងអស់នេះត្រូវបានបញ្ចប់ទូនីតិរបស់ខ្លួនពីក្នុងសង្គមខ្មែរតាំងពីអរិយធម៌អង្គរត្រូវបានរលីយព្រហ្មញ្ញសាសនាត្រូវបានរលត់មុនឆ្នាំ1430ជាឆ្នាំដែលខ្មែរបានជួបនឹងហយនភាពដោយសារតែសង្គ្រាមឈ្លានពានពីប្រទេសជិតខាងពិនខ្មែរក៏កើតឡើងវិញបន្ទាប់ពីបញ្ចប់ការសិក្សាស្រាវជ្រាវរបស់លោកប៉ាត្រិកកេសាឡេជាតន្ត្រីករជនជាតិបារាំងសេះបានជួបពិភាក្សាជាមួយអាយដាមបណ្ឌិតហឹមសុភីអ្នកនិពន្ធតន្ត្រីដ៏ល្បីដែលលោកទាំងពីរបានមានមតិគ្នាជាឯកច្ឆន្ទថាត្រូវតែធ្វើឧបករណ៍ពិននេះឡើងវិញលោកសាស្ត្រាចារ្យកាសណ្ណកវីតន្ត្រីករបុរាណដ៏ឆ្នើមនិងមានស្នាដៃជំនាញក្នុងការផលិតឧបករណ៍ភ្លេងបុរាណខ្មែរត្រូវបានជ្រើសសម្រាំងឲ្យទទួលយកគម្រោងផលិតឧបករណ៍ពិនដោយផ្អែកលើឯកសារគំរូព្រៀងបូករួមជាមួយគំនិតច្នៃប្រឌិតខ្ពស់និងធ្វើការស្រាវជ្រាវបន្ថែមទៅលើកម្រងសំនៀងបច្ចេកទេសក្នុងការផលិតព្រមទាំងការផ្ដល់មតិពីអាយដាមបណ្ឌិតហឹមសុភីនិងលោកប៉ាត្រិកកាសាឡេលោកសាស្ត្រាចារ្យកៅសណ្ណកាវីបានធ្វើឲ្យឧបករណ៍ពិនខ្មែរដែលអវត្តមានពីវងភ្លេងខ្មែរច្រើនរយឆ្នាំកន្លងមកចាប់ផ្ដើមមានវត្តមានឡើងវិញនៅក្នុងសង្គមខ្មែរពីថ្ងៃច័ន្ទទី5ខែមីនាក្នុងឆ្នាំ2012នៃសតវត្សទី21យើងនេះមុននឹងធ្វើការស្វែងយល់ទៅលើប្រធានបទពិនខ្មែរក៏កើតឡើងវិញយើងខ្ញុំទាំងពីរនាក់ក៏សូមអនុញ្ញាតសម្រាប់មួយផ្លែសិន